ស់មិនផុតលើ TikTok យុវតីខ្មែរម្នាក់សម្រស់ស្អាតខ្លាំងឆក់បេះដូងអ្នកទស្សនាកន្លងទៅថ្មីថ្មីនេះមហាជនអ្នកលេងបណ្ដាញសង្គម TikTok បាននាំគ្នាផ្ទុះការចាប់អារម្មណ៍នៅសម្រស់របស់យុវតីលេង TikTok មួយរូបលេងបត់ឈីក្បាលខ្លាំងណាស់ដែលមានសម្រស់ស្រស់ស្អាតខ្លាំងមានអ្នកឲ្យបេះដូងដល់ទៅ 700,000 និងមានអ្នកទស្សនាជាង 2 លាននាក់យុវតីដែលកំពុងល្បីនេះត្រូវបានគេស្គាល់ឈ្មោះថា Cindy រតច័ន្ទមនីនាថមានអាយុ18ឆ្នាំសិក្សានៅវិទ្យាល័យ10មករា1979ខេត្តសៀមរាបខណៈឆ្នាំនេះក៏ជាឆ្នាំប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិរបស់នាងផងដែរវីដេអូរបស់យុវតីដែលបានបង្ហោះប្រមាណត្រឹម70វិនាទីត្រូវបានគេដឹងថាបង្ហោះឡើងមុនថ្ងៃប្រឡងរបស់ខ្លួនមួយថ្ងៃធ្វើឲ្យផ្ទុះការចាប់អារម្មណ៍ប្រងព្រឹត្តនៅលើបណ្ដាញសង្គមអស់ឥតផុតនោះឡើយ។